សួស្តីអ្នកនរគ្នាស្វាគមន៍មកកាន Channel YouTube SingKX និង Facebook Page SingKX អូខេថ្ងៃនេះខ្ញុំបានរៀបចំនៅ clear សន្ទនាមួយដើម្បីយកមកបង្ហាញអ្នកនរគ្នាអញ្ចឹងកុំឲ្យខាត់ពេលយើងចាប់ផ្ដើមទាំងអស់គ្នាកុំឲ្យស៊ីពីខ្លាំងពេកតោះឥឡូវ clear ទី1នេះគឺយើងអានថានីមីងប៉ៃលម៉ានីមីងប៉ៃលម៉ានីនៅក្នុងនេះគឺយើងបកប្រែថាអ្នកមីងប៉ៃពីរម៉ាត់នេះបកប្រែថាយល់ចំណែកឯពាក្យលមួយម៉ាត់គឺយើងបកប្រែថាហើយចំណែកពាក្យម៉ាស់គឺយើងបកប្រែថាឬទេប៉ុន្តែឃ្លានឹងគឺយើងបកប្រែថាតើអ្នកយល់ទេអញ្ចឹងយើងអានម្ដងទៀតនីមីងប៉ៃលម៉ានីមីងប៉ៃលម៉ាចំណែកឃ្លាទី2ក៏យើងអាចបកប្រែថាតើអ្នកយល់ទេហើយយើងកាត់អក្សរលនេះចោលយើងគ្រាន់តែនិយាយថានីមីងប៉ៃម៉ានីមីងប៉ៃម៉ាខ្ញុំមកដាក់ ping in នៅខាងលើនេះខ្ញុំមកដាក់ ping in ឲ្យឃ្លាទី2នេះដែលសារតែឃ្លាទី1គឺខ្ញុំបានដាក់ ping in ហើយហើយអញ្ចឹងយើងគ្រាន់តែលុបតែអក្សរលនេះចោលទៅគឺបានហើយអញ្ចឹងយើងអានម្ដងទៀតនីមីងប៉ៃម៉ានីមីងប៉ៃម៉ាខាងលើនីមីងប៉ៃលឺម៉ានីមីងប៉ៃលឺម៉ាឥឡូវសម្រាប់ថាយើងបញ្ចប់នៅឃ្លាទី1ហើយចូលដល់ឃ្លាទី2ឃ្លាទី2នេះក៏យើងអាចបកប្រែថាតើអ្នកយល់ទេក៏បានដែរណាឥឡូវយើងចាប់ផ្ដើមអានទាំងអស់គ្នានីនឹងធីងតុងម៉ានីនឹងធីងតុងម៉ាម្ដងទៀតនីនឹងធីងតុងម៉ានីនឹងធីងតុងម៉ានីដូចជាច្រើនពេកហើយពាក្យហ្នឹងបកប្រែថាអ្នកនឹងមួយម៉ាត់បកប្រែថាអាចនឹងអាចធីងស្ដាប់ធីងស្ដាប់តុងតុងមួយម៉ាត់គឺយើងបកប្រែថាចេះឬមួយក៏យល់ម៉ាយើងអាចកត់ខ្លួនឯងទៅបកប្រែថាឬទេឃ្លាទី2យើងអាចសួរខ្លីក៏បានដែរនីតុងម៉ានីតុងម៉ាតើអ្នកយល់ទេយើងអានខាងលើម្សាទៀតនីនឹងធីងតុងម៉ានីនឹងធីងតុងម៉ានីតុងម៉ានីតុងម៉ាអូខេអញ្ចឹងឥឡូវផេកទី2យើងបានបញ្ចប់ហើយចូលមកដល់ផេកទី3បើសិនជាយើងយល់ហើយខាងលើនេះខ្ញុំដាក់បកប្រែហើយខ្ញុំយល់ហើយអញ្ចឹងយើងអានទាំងអស់គ្នាវ៉ាមីងប៉ៃលឺវ៉ាមីងប៉ៃលឺវ៉ាមីងប៉ៃលឺឬមួយក៏យើងអាចឆ្លើយថាវ៉ាតុងលឺវ៉ាតុងលឺម្ដងទៀតវ៉ាមីងប៉ៃលឺវ៉ាតុងលឺខ្លីៗឥឡូវនេះយើងមកបញ្ចប់នៅ clear ផេកទី3ហើយចូលដល់ផេកទី6ខ្ញុំមិនយល់ទេបើសិនជាយើងអត់យល់យើងនិយាយជាភាសាចិនថាអွာពូមីងប៉ៃអွာពូមីងប៉ៃអွာពូមីងប៉ៃពូមួយម៉ាត់គឺយើងបកប្រែថាទេឬមួយក៏មិនមីងប៉ៃគឺបកប្រែថាយល់បើសិនជាវ៉ាមីងប៉ៃខ្ញុំយល់ហើយវ៉ាពូមីងប៉ៃខ្ញុំមិនយល់ឃ្លាទី2វ៉ាពូតុងវ៉ាពូតុងខ្ញុំអត់ចេះឬមួយក៏ខ្ញុំមិនយល់វ៉ាពូតុងអញ្ចឹងផេកទី4យើងបានបញ្ចប់មកដល់ផេកទី5យើងចង់ឲ្យគាត់និយាយមកសារទៀតចឹងយកមកប្រែនេះសូមនិយាយម្ដងទៀតឈិងចៃសួយអ៊ីពៀនឈិងចៃសួយអ៊ីពៀនឈិងមួយម៉ាត់នៅក្នុងនេះគឺយើងបកប្រែថាសូមឈិងចៃបកប្រែថាម្ដងទៀតសួយនិយាយអូខេចឹង
请再说一遍，请再说一遍，xôm nị dây mà đòn tiệt. Clip bà tốt. Dương chong ai quạt dây mùi mùi, đương mùi còn dây dương tịch. Anh chẳng chừng ai tha. Ní nâng xoa mặn tiền má. Ní nâng xoa mặn tiền má. Nâng bỏ prai tha ái. Xoa nị dây. Măn tiền mà này tha dương tịnh rưng mùi cò bỏ phải tha mùi mùi. Mà đang hãy cứ bỏ phải tha được tì. Chẳng dừng ăn clear nâng mà xa tiết. Ní nâng xoa măn tiền mà. Ní nâng xoa măn tiền mà. Ta nè ảnh dây mùi mùi bàn tê rưng mùi cò. Ta nè ảnh dây dương tịnh bàn tê. Chẳng ngày nâng cứ ở hai miên bỏ mùi phải. Dương mà ăn mà đoàn tiết được ngọt nhé. Nì mình bài lơ má. Nì mình bài lơ má. Nì mình bài má. Nì mình bài má. Đi vào tốt. Nì nâng thinh tổng má. Nì nâng thinh tổng má. Tốt tiết. Nì tổng má. Nì tổng má. Mà đọc lại nít không vui hỏi. Hòa mình bài lờ. Hòa mình bài lờ. Hòa tổng lờ. Hòa tổng lờ. Hòa bù mình bài. Hòa bù mình bài. Hòa bù tổng. Hòa bù tổng. Chỉnh trai xoay biên. Chỉnh trai xoay biên. Ní nâng xoa màn tiền má. Ní nâng xoa màn tiền má. Ní nâng xoa màn tiền má. Ok, hình chẳng khá liên ngày nâng cư và chọc thẩm phân đăng. Ở côn từng ngọc nha xâm rạp ca tạm đàn bật sân chìa bên chất nơi ca và riêng phó nhóm. Rồi mùi của ca và hành phó nhóm nâng. Ai chọc like, chọc subscribe, ai share bạn. Ở côn, bye bye.